ច្បាប់ស្ដីពីរបបសារព័ត៌មាននៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ1995ច្បាប់ស្ដីពីរបបសារព័ត៌មានជំពូកទី1សិទ្ធិនិងសេរីភាពខាងសារព័ត៌មានមាត្រា1ច្បាប់នេះកំណត់របបសារព័ត៌មាននិងធានារ៉ាប់រងសេរីភាពសារព័ត៌មាននិងសេរីភាពខាងការបោះពុម្ពផ្សាយឲ្យបានសមស្របតាមមាត្រា31និងមាត្រា41នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រា2សារព័ត៌មានមានសិទ្ធិរក្សាការសម្ងាត់ស្ដីពីប្រភពព័ត៌មានរបស់ខ្លួនមាត្រា3ដើម្បីរក្សាឯករាជ្យនៃសារព័ត៌មានការត្រួតពិនិត្យមុនពេលបោះពុម្ពផ្សាយត្រូវហាមឃាត់មាត្រា4ការបោះពុម្ពផ្សាយនៅព័ត៌មានផ្លូវការដូចជាសេចក្តីថ្លែងការណ៍ការប្រជុំកំណត់ហេតុប្រជុំឬរបាយការណ៍ណាមួយឡើយมันអាចត្រូវផ្ដន់ទីតោះបានឡើយប្រសិនបើការផ្សាយនោះមានលក្ខណៈសមស្របតាមសភាពពិតពេញលេញឬសេចក្តីសង្ខេបត្រឹមត្រូវតាមរឿងពិតព័ត៌មានផ្លូវការដែលជាកម្មវត្ថុនៃមាត្រានេះសំដៅចំពោះ1សេចក្តីថ្លែងការណ៍ការប្រជុំកំណត់ហេតុប្រជុំរបាក់ឬរបាយការណ៍របស់រដ្ឋសភារាប់ទាំងគណៈកម្មាធិការឬគណៈកម្មការនានារបស់រដ្ឋសភាផងលើកលែងតែក្នុងករណីរដ្ឋសភាធ្វើការប្រជុំសម្ងាត់ដូចមានចែងក្នុងមាត្រា88នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជា2សេចក្តីថ្លែងការណ៍ការប្រជុំកំណត់ហេតុប្រជុំឬរបាយការណ៍នៃផ្នែកនីតិប្រតិបត្តិរួមទាំងសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីនិងមន្ត្រីនានាផង3គ្រប់ទិដ្ឋភាពនៃដំណើរការរបស់តុលាការរួមទាំងនីតិវិធីទាំងឡាយផងលើកលែងតែក្នុងករណីដូចខាងក្រោមនេះតុលាការហាមមិនអោយបើកចំហដល់សាធារណជនបញ្ញត្តិដោយមាត្រា16នៃច្បាប់នេះដែលតាក់ទងទៅនឹងអាកំបាំងរបស់បុគ្គលម្នាក់ម្នាក់នៅក្នុងដំណើរការជំនុំជម្រះក្តីសំណុំរឿងដែលនៅក្នុងការអង្កេតស៊ើបសួររបស់តុលាការនៅឡើយមាត្រា5 1គោលការណ៍ទូទៅសារព័ត៌មានមានសិទ្ធិទទួលព័ត៌មានដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលលើកលែងតែព័ត៌មានណាដែលបណ្ដាលឲ្យអន្តរាយដល់សន្តិសុខជាតិអន្តរាយដល់ទំនាក់ទំនងជាមួយប្រទេសដទៃមានការបំពានលើសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ដោយរាប់ទាំងសំណុំរឿងរបស់មន្ត្រីរាជការសំណុំរឿងពេទ្យសំណុំរឿងនិងឯកសារផ្លូវការសម្ងាត់ដទៃទៀតជាដើមមានការលាតត្រដាងឯកសារសម្ងាត់ផ្នែកពាណិជ្ជកម្មផ្នែកហិរញ្ញវត្ថុដែលបានមកពីបុគ្គលឬអង្គភាពត្រឹមត្រូវតាមច្បាប់ណាមួយនិងការលាតត្រដាងនៅព័ត៌មានដែលពាក់ព័ន្ធទៅនឹងបទបញ្ជីឬការត្រួតពិនិត្យរបស់ស្ថាប័នហិរញ្ញវត្ថុប៉ះពាល់ដល់សិទ្ធិជនណាម្នាក់ក្នុងការនាំឲ្យមានជំនុំជម្រះក្តីដោយអយុត្តិធម៌
មានគ្រោះថ្នាក់ដល់មន្ត្រីដែលត្រូវអនុវត្តច្បាប់ឬត្រូវបំពេញបេសកកម្មរបស់ខ្លួន2ការស្នើសុំព័ត៌មានការស្នើសុំព័ត៌មានត្រូវធ្វើឡើងជាលាយលក្ខណ៍អក្សរហើយត្រូវបញ្ជាក់ឲ្យបានច្បាស់លាស់អំពីព័ត៌មានដែលស្នើសុំទៅស្ថាប័ននានាមន្ត្រីមានសមត្ថកិច្ចដែលគ្រប់គ្រងស្ថាប័ននោះត្រូវឆ្លើយតបទៅនឹងពាក្យសុំក្នុងរយៈពេល30ថ្ងៃយ៉ាងយូរប្រសិនបើការស្នើសុំនោះត្រូវបានបដិសេធទាំងស្រុងឬខ្លះខ្លះនោះហេតុផលនៃការបដិសេធត្រូវបញ្ជាក់ឲ្យបានច្បាស់លាស់ជាលាយលក្ខណ៍អក្សរចំពុកទី2ការទទួលខុសត្រូវនៃអ្នកសារព័ត៌មានមាត្រា1អ្នកសារព័ត៌មានមានសិទ្ធិបង្កើតសមាគមអ្នកសារព័ត៌មានសមាគមអ្នកសារព័ត៌មាននោះត្រូវមានលក្ខណៈឯករាជ្យសមាគមអ្នកសារព័ត៌មាននីមួយៗត្រូវអនុម័តលក្ខន្តិកៈរបស់ខ្លួនដែលមិនផ្ទុយនឹងច្បាប់ជាធរមានដោយមានការយល់ព្រមពីសមាជិកតាមការបោះឆ្នោតអ្នកដឹកនាំសមាគមអ្នកសារព័ត៌មានដែលជាសមាជិកក្រុមអភិបាលត្រូវមានការបោះឆ្នោតជ្រើសរើសតាមលក្ខណៈប្រជាធិបតេយ្យមាត្រា7សមាគមអ្នកសារព័ត៌មាននីមួយៗត្រូវតាក់តែងក្រមសីលធម៌ដើម្បីអនុវត្តក្នុងសមាគមរបស់ខ្លួនដែលអ្នកសារព័ត៌មានមានកាតព្វកិច្ចគោរពគោលការណ៍ចាំបាច់ជាអាចដូចតទៅ1គោរពសច្ចធម៌និងគោរពសិទ្ធិយល់ដឹងនៅសច្ចធម៌របស់សាធារណជន2ត្រូវផ្សាយនៅដំណឹងទាំងឡាយដោយសុចរិតព្រមទាំងធ្វើអត្ថាធិប្បាយឬរិះគន់ឲ្យត្រឹមត្រូវនិងសមស្របតាមគតិយុត្តិធម៌3ត្រូវរាយការណ៍តែតាមហេតុការណ៍ដែលខ្លួនដឹងពីប្រភពដើមតែប៉ុណ្ណោះអ្នកសារព័ត៌មានមិនត្រូវបំបត្តិចោលនៅព័ត៌មានសំខាន់ៗឬកែបន្លំឯកសារផ្សេងៗឡើយ4ប្រើវិធីសុចរិតត្រឹមត្រូវដើម្បីស្វែងរកដំណឹងរូបថតនិងឯកសារផ្សេងៗ5ត្រូវធ្វើការកែតម្រូវនៅព័ត៌មានណាដែលចេញផ្សាយរួចហើយហើយមានលក្ខណៈមិនជាក់លាក់និងនាំឲ្យមានការយល់ច្រឡំ6ត្រូវជៀសវាងរាល់ការផ្សព្វផ្សាយព័ត៌មានដែលញុះញង់ឲ្យមានការប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទភាសាជំនឿសាសនាមតិឬនិន្នាការនយោបាយដើមកំណើតជាតិឋានៈសង្គមធនធានឬស្ថានភាពដទៃទៀត7ត្រូវគោរពសិទ្ធិនិងសេរីភាពរស់នៅក្នុងជីវភាពឯកជនរបស់បុគ្គល8ត្រូវគោរពឲ្យបានម៉ត់ចត់តាមក្បួនវេយ្យាករណ៍ខ្មែរក្នុងការសរសេរអត្ថបទ9ហាមបោះពុម្ពផ្សាយអត្ថបទឬរូបភាពអាសអាភាសដែលនឹងរូបភាពនៃអំពើហិង្សា10ហាមរំលោភលើសិទ្ធិដើម្បីមានការជំនុំជម្រះក្តីដោយយុត្តិធម៌របស់បុគ្គលម្នាក់ម្នាក់ដូចមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជា11ត្រូវចាត់ទុកចំណុចដូចខាងក្រោមនេះជាការរំលោភដល់ធនធានខាងវិជ្ជាជីវៈរបស់អ្នកសារព័ត៌មាន
ការលួចចម្លងគំនិតឬស្នាដៃរបស់អ្នកដទៃមកដាក់ថាជារបស់ខ្លួនបន្លំឲ្យគេយល់ខុសដូចជាការសរសេរបញ្ឆិតបញ្ឈៀងដើម្បីឲ្យអ្នកអានមានការសង្ស័យដោយអយុត្តិធម៌លើបុគ្គលណាម្នាក់ក្រុមឬបកណាមួយការមូលបង្កាច់បរិហាគេនិងការជេរប្រមាថការទទួលសំណូកក្នុងបែបណាមួយឬការជំរិតយកប្រាក់ដើម្បីជាធ្នូនឹងការបោះពុំផ្សាយឬមិនបោះពុំផ្សាយនៅព័ត៌មានណាមួយមាត្រា8មុនពេលចាប់ផ្ដើមចែកចាយសារព័ត៌មាននយោជកឬនិពន្ធនយោត្រូវធ្វើពាក្យមួយច្បាប់ជូនមកក្រសួងព័ត៌មានដើម្បីបញ្ជាក់អំពីអត្តសញ្ញាណរបស់ខ្លួនក្រសួងនេះត្រូវចេញបង្កាន់ដៃឲ្យទៅសារព័ត៌មានពេលបានទទួលសំណុំបែបបទទាំងមូលក្នុងករណីដែលនយោជកការផ្សាយជាសមាជិករដ្ឋសភាឬស្ថាប័នដែលមានអភ័យឯកសិទ្ធិសារព័ត៌មាននោះត្រូវចាត់តាំងឲ្យមានសហនាយកការផ្សាយម្នាក់ទៀតនយោជកឬនិពន្ធនយោដែលមិនគោរពបែបបទនេះជាមុនត្រូវផ្ដន្ទាទោសពីន័យជាប្រាក់ពី500,000រៀលទៅ1លានរៀលទៅ1លាន500,000រៀលក្នុងករណីមិនរៀងចាលត្រូវពីន័យជាប្រាក់ទ្វេឡើងមាត្រា9សំណុំបែបបទដែលនយោជកឬនិពន្ធនយោត្រូវបំពេញមានជាអត្តសញ្ញាណប័ណ្ណនៃសារព័ត៌មានឈ្មោះនិងអាសយដ្ឋានរបស់នយោជកឬអ្នកឬនិពន្ធនយោឈ្មោះនិងអាសយដ្ឋានរបស់រូបពំលិខិតកាល់ទោសរាល់ការផ្លាស់ប្ដូរព័ត៌មានខាងលើនេះត្រូវជូនដំណឹងទៅក្រសួងព័ត៌មាន5ថ្ងៃមុនលើកលែងតែករណីប្រធានសាមាត្រា10ជនណាម្នាក់ដែលយល់ថាអត្តបទណាមួយទោះជាសរសេរបញ្ឆិតបញ្ឈៀងក៏ដោយរូបគំនូរឬរូបថតណាមួយនៃសារព័ត៌មានណាមួយដែលមានលក្ខណៈខុសពីការពិតឬធ្វើឲ្យខូចខាតដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនមានសិទ្ធិទាមទារឲ្យសារព័ត៌មាននោះធ្វើការកែតម្រូវឬមានសិទ្ធិឆ្លើយតបនឹងធ្វើបណ្ដឹងពីបទបរិហាគេពីបទមូលបង្កាច់ពីបទជេរប្រមាថចំពោះការប៉ះពាល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនចម្លើយកែតម្រូវឬឆ្លើយតបត្រូវចុះផ្សាយក្នុងរយៈពេល7ថ្ងៃយ៉ាងយូរនៅលេខបន្ទាប់ក្រោយពីបានទទួលការទៀមទាឲ្យកែតម្រូវឬឆ្លើយតបចំពោះករណីដែលពាក់ព័ន្ធដល់បុគ្គលសាធារណៈគ្រប់ការពោលអះអាងឬការទម្លាក់កំហុសដែលអ្នកសារព័ត៌មានយកមកចុះផ្សាយដោយផ្ទាល់ឬក៏យកមកចុះផ្សាយបន្តខុសពីការពិតក្នុងបំណងបំផ្លាញបុគ្គលសាធារណៈនោះគឺជាការមូលបង្កាច់ដែលច្បាប់ហាមឃាត់បើតុលាការរកឃើញថាការផ្សាយមានលក្ខណៈខុសពីការពិតតាមបណ្ដឹងរបស់ដើមបណ្ដឹងរដ្ឋបវេណីតុលាការអាចបង្គាប់ឲ្យសារព័ត៌មាននោះចុះផ្សាយនៅការកែតម្រូវឬសងជំងឺចិត្តឬចុះផ្សាយនៅការកែតម្រូវផងនិងសងប្រាក់សងជំងឺចិត្តផងអត្តបទកែតម្រូវដែលអ្នកសារព័ត៌មានមានកាតព្វកិច្ចផ្សាយ
ត្រូវចុះផ្សាយនៅទំព័រដូចគ្នានិងមានទំហំអក្សរប៉ុនគ្នានិងអត្ថបទដែលបានចាត់ទុកថាជាអត្ថបទធ្វើឲ្យខូចខាតកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់គេលើសពីនេះតុលាការអាចផ្តន្ទាទោសពិន័យជាប្រាក់ពី1លានរៀលទៅ5លានរៀលទៀតក៏បានម្យ៉ាងទៀតក្នុងករណីដែលមានការវិនិច្ឆ័យអំពីអំពើណាមួយដែលមានចែងក្នុងកថាខណ្ឌខាងលើតុលាការអាចបញ្ជាឲ្យបិទផ្សាយសេចក្តីសម្រេចរបស់ខ្លួននៅកន្លែងទាំងឡាយដែលតុលាការនឹងបញ្ជាក់ឲ្យជន់ជាប់ចោតទទួលបន្ទុកចេញសហ៊ុយហើយតុលាការអាចចុះផ្សាយសារក្រមនេះក្នុងសារព័ត៌មានមួយឬច្រើននិងឲ្យជន់ជាប់ចោតទទួលបន្ទុកចេញសហ៊ុយទាំងអស់ដោយកម្រិតត្រឹម1លានរៀលយ៉ាងច្រើនបំផុតមាត្រា11សារព័ត៌មានមិនត្រូវបោះសាក់ពុំផ្សាយនៅអ្វីដែលនាំឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈដោយញុះញង់ឲ្យដោយផ្ទាល់ឲ្យមនុស្សម្នាក់ឬច្រើនអ្នកប្រព្រឹត្តអំពើហិង្សាការប្រព្រឹត្តបទល្មើសដែលមានចែងខាងលើនេះត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី1លានរៀលទៅ5លានរៀលបុគ្គលរងគ្រោះដោយអំពើខាងលើមានសិទ្ធិតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេណីទៅតុលាការគ្រប់ករណីទាំងអស់តុលាការត្រូវពិនិត្យទៅលើទំនាក់ទំនងដែលផ្ទាល់រវាងអត្ថបទញុះញង់និងអំពើនោះអត្ថបទដែលមានចំណាស់លើសពី3ខែមិនអាចយកមកសំអាងក្នុងការចោទប្រកាន់បានឡើយមាត្រា12សារព័ត៌មានមិនត្រូវបោះពុំផ្សាយឬផ្សាយបន្តនៅព័ត៌មានដែលបណ្ដាលឲ្យប៉ះពាល់ដល់សន្តិសុខជាតិនិងស្ថិរភាពនយោបាយនយោជកនិពន្ធនយោឬអ្នកនិពន្ធអត្ថបទអាចត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី5លានរៀលទៅ15លានរៀលដោយមិនទាន់គិតពីការផ្ដន្ទាទោសតាមច្បាប់ព្រហ្មទណ្ឌក្រសួងព័ត៌មាននិងក្រសួងមហាផ្ទៃមានសិទ្ធិប្រមូលយកអត្ថបទល្មើសនិងសារព័ត៌មានលេខចេញផ្សាយអត្ថបទល្មើសដែលចេញផ្សាយដោយសារព័ត៌មាននោះក្រសួងព័ត៌មានមានសិទ្ធិផ្អាកការផ្សាយក្នុងរយៈពេលមិនហួសពី30ថ្ងៃហើយបញ្ជូនសំណុំរឿងទៅតុលាការមាត្រា13សារព័ត៌មានមិនត្រូវចោះមិនត្រូវបោះពុំផ្សាយឬផ្សាយបន្តការមិនពិតដែលជាការជេរប្រមាថការមើលងាយដល់ស្ថាប័នជាតិការផ្សាយបែបនេះអាចត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលមាត្រា14ការផ្សាយសារព័ត៌មានមិនត្រូវបោះពុំផ្សាយនៅអ្វីដែលប៉ះពាល់ដល់ប្រពៃណីល្អរបស់សង្គមជាតិជាអាចពាក្យអសរោះមិនគួរក៏បីដូចជាអាមិនជាដើមពាក្យដែលពិពណ៌នាចំចំអំពីសកម្មភាពរួមរះរូបគំនូឬរូបថតដែលបង្ហាញនៅគេភេទឬរូបអាក្រាតលើកលែងតែទឹះដៅសម្រាប់អប់រំចិញ្ចរូបភាពដែលប្រមាថមើលងាយប្រៀបធៀបមនុស្សទៅនឹងសត្វដេរិឆានការរំលោភទៅលើមាត្រានេះត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី1លានរៀលទៅ5លានរៀលមាត្រា15លើកលែងតែមានការអនុញ្ញាតពីតុលាការសារព័ត៌មានពុំអាចផ្សាយដំណឹងរូបថតឬគំនូរដែលអាចឲ្យអ្នកអាន
ស្គាល់ឈ្មោះនិងភិនភាកនៃភាកគីក្នុងរឿងរដ្ឋបាវិនីដែលតាក់ទងទៅនឹងបេតុភិបអាពីពីពីឬរឿងលែងលះប្តីប្រពន្ធឬរឿងអាណាព្យាបាលលើតុលាការលើកុមារយុវជនអាយុតិចជាង18ឆ្នាំក្នុងរឿងវិវាទរដ្ឋបាវិនីឬព្រមតន់ស្ត្រីដែលទទួលរងគ្រោះដោយអំពើរំលោភលើរាងកាយឬអំពើចាប់បង្ខំសេពសន្ទវៈក្នុងករណីដែលសម្បិជនឬអ្នកអាណាព្យាបាលយល់ព្រមជាលិខិតអសរសារព័ត៌មានអាចផ្សព្វផ្សាយរឿងនេះបានលើកលែងតែការផ្សាយនេះនាំឲ្យប៉ះពាល់ដល់ការស៊ើបអង្កេតរបស់តុលាការបុគ្គលណាដែលត្រូវសារព័ត៌មានបំពានសិទ្ធិខាងលើនេះមានសិទ្ធិប្តឹងទៅតុលាការដើម្បីទាមទារជំងឺចិត្តការប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិខាងលើនេះត្រូវដណ្ដើមទោសពិន័យជាប្រាក់ពី1លានរៀលទៅ5លានរៀលមាត្រា16ដំណឹងផ្សាយពាណិជ្ជកម្មអាចចាត់ទុកថាមានលក្ខណៈភូតកុហកបើការផ្សាយនោះមានន័យបំភ្លឺហួសហេតុអំពីគុណភាពឬគុណសម្បត្តិផលិតផលឬសេវាណាមួយបណ្ដាលឲ្យអ្នកប្រើប្រាស់មានការភ័ន្តច្រឡំអំពីគុណភាពឬគុណសម្បត្តិនោះការផ្សាយពាណិជ្ជកម្មរបៀបនេះត្រូវហាមឃាត់ប៉ុន្តែសារព័ត៌មានដែលចុះផ្សាយដំណឹងភូតកុហកនេះមិនមែនជាអ្នកទទួលខុសត្រូវចំពោះមុខច្បាប់ទេលើកលែងតែសារព័ត៌មាននេះនៅតែបន្តផ្សាយដំណឹងនេះក្រោយពីបានទទួលការហាមប្រាមជាលាយលាក់អក្សរពីតុលាការឬពីក្រសួងមានសមត្ថកិច្ចរួចហើយផ្ទុយទៅវិញអ្នកម្ចាស់ខុសសនាពាណិជ្ជកម្មជាអ្នកទទួលខុសត្រូវចំពោះមុខច្បាប់និងចំពោះតុលាការបើមានការប្តឹងផ្តល់អំពីបុគ្គលឬសមាគមអ្នកប្រើប្រាស់ណាមួយដែលបានទទួលការខូចប្រយោជន៍បណ្ដាលមកពីការផ្សាយពាណិជ្ជកម្មភូតកុហកនេះការផ្សាយពាណិជ្ជកម្មភូតកុហកអាចត្រូវផ្ដំទាទោសពិន័យជាប្រាក់ពី1លានរៀលទៅ5លានរៀលជំពូកទី3ការប្រកួតប្រជែងមាត្រា17បុគ្គលណាក៏ដោយទោះជារូបវ័ន្តបុគ្គលក្តីឬនីតិបុគ្គលក្តីมันអាចធ្វើជាម្ចាស់ឬជាអ្នកកាន់កាប់សារព័ត៌មានជាភាសាខ្មែរលើសពី2ឡើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាមាត្រា18ចំនួនសរុបទាំងអស់នៃសារព័ត៌មានជាភាសាខ្មែរដែលកាន់កាប់ដោយជនបរទេសមិនត្រូវឲ្យលើសពី 20% នៃចំនួនសារព័ត៌មានជាភាសាខ្មែរទាំងអស់ដែលចេញផ្សាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាឡើយសារព័ត៌មានដែលកាន់កាប់ដោយជនបរទេសដែលបានអនុញ្ញាតឲ្យចេញផ្សាយរួចហើយមិនអាចត្រូវបិទដោយមូលហេតុថយចុះចំនួនសរុបទាំងអស់នៃសារព័ត៌មានជាភាសាខ្មែរនោះទេជំពូកទី4ការដំកល់ទុកមាត្រា19និពន្ធនយោឬនយោការផ្សាយត្រូវដំកល់ទុកសារព័ត៌មានរាល់លេខរបស់ខ្លួនចំនួន2ច្បាប់នៅបណ្ណាល័យជាតិនិង6ច្បាប់ទៀតនៅក្រសួងព័ត៌មានការតម្កល់ទុកនេះត្រូវធ្វើឡើងក្នុងរយៈពេល15ថ្ងៃចំពោះការបោះពុំនៅភ្នំពេញនិង45ថ្ងៃនៅកន្លែងដទៃទៀត
ដោយគិតកាលបរិច្ឆេទនៃការចេញផ្សាយដោយគិតពីកាលបរិច្ឆេទនៃការចេញផ្សាយការប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិខាងលើនេះត្រូវផ្ដន់ទោសពីនៃជាអន្តរការដោយក្រសួងព័ត៌មានជាប្រាក់ពី30,000 រៀលទៅ300,000រៀលមានចំពុកទី5អវសានបញ្ញត្តិមាត្រា20អំពើប្រព្រឹត្តរបស់នយោជកនិពន្ធនយោជកឬអ្នកនិពន្ធអត្ថបទដែលរំលោភច្បាប់ព្រហ្មទណ្ឌត្រូវទទួលទោសតាមច្បាប់ព្រហ្មទណ្ឌប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏គ្មានជនណាម្នាក់ត្រូវចាប់ចងឬជាប់ពន្ធនាគារដោយសារការបញ្ចេញមតិឡើយមាត្រា10មាត្រា21បទបញ្ញត្តិទាំងឡាយដែលមានពីមុនមកហើយតកតងនឹងសារព័ត៌មានត្រូវចាត់ទុកជានិរាករថ្ងៃទី18ខែកក្កដាឆ្នាំ1995